បើសិនជាស្រីមិនមេត្តាសូមអូនកុំថាគ្មានគូទៅហើយព្រោះតែរៀនស្ម័ងទើបបញ្ជាក់ចំឡើយនឹងឆ្លើយបំពេញមានប្រណីអាសូររៀងផងណាប្រលឹងចិនរៀមរំពឹងតែលើពើពិសីតែក៏កំណាញ់ឲ្យបងខ្នាញ់នឹងស្រីកុំស្ដីធ្វើអ្វីស្រីមាបងត្រូវការយ៉ាងណាមេតាប្រាប់ចោលកុំនៅទន់ចោឲ្យប្រសើរមកបើត្រូវការពេញសូមសម្រេចប្រាប់បងបានធ្វើអ្វីសំឡាញ់ចិនប្រាំបំណងពិនដែលពួនក្នុងចិនដាប្រាប់ផងមកចងសោះហើយប្រសង្ការប្រាថ្នាយ៉ាងណាវិចារទេមេតាប្រាប់ចោលកុំនៅទន់ចោឲ្យប្រសើរមកបើត្រូវការពេញសូមសម្រេចប្រាប់ផងមិនអងថាចោលណាមើលណាម៉ងមន់ធ្វើអ្វីសំឡាញ់ចិនប្រាំបំណងពិនដែលពួនក្នុងចិនដាប្រាប់ផងមកចងសោះឲ្យប្រសង្ការប្រាថ្នាយ៉ាងណាវិចារទេ